ថ្ងៃហ្នឹងគេថាលេង skin Guinevere Aspirant អីចឹងណាដែលសាងទៅតមកបានថ្មីថ្មីហើយមកចូលកាត់កន្លែងនេះគឺថាឃើញគ្នាគេពីរបីនាក់នេះមកចង់បោកគីឡូខ្ញុំខ្ញុំលោតជន់ទៅបោកសក់បោកពូចៃណាងាប់ជាមួយនឹងមួយហើយមកកាត់កន្លែងនេះវិញខ្ញុំមកបើផ្ទះឃើញថាមី Benedetta ហ្នឹងមីហ្នឹងអានោះងាប់ឯនៅឆ្លេឆ្លាឆ្លេឆ្លាហើយ level 3ចង់វាយមួយគេ level 6អីចឹងមានអីលោតទៅគ្រប់សរុបងាប់ដោយអាដែងដែរកន្លែងនេះគឺថាខ្ញុំឃើញមីស្ថារបស់គេចង់ពុះ turret របស់ខ្ញុំមានអីខ្ញុំលោតជន់ទៅដាក់មក skill combo របស់ Gwen ណោះគេថាអត់ដាច់ទេប៉ុន្តែគេចង់អាទីវគេថាលែថាគេរៀងឈឺដែរប៉ុន្តែ slan ដែរបាទគេថា record ទៀតអីចឹងហើយឥឡូវគេថាយើងដល់មកមកស៊ីសុខធាហើយបន្ទាប់ពី hyper ខ្ញុំស៊ីហើយខ្ញុំក៏ផ្ទះឃើញពីរក្បាលនឹងទៀតវាមិនដឹងបកាច់ងាប់នៅអា experience ហ្នឹងអូយធុញហ្មងមានអីលុតជន់ទៅហ្មងអីចឹងអ្នកគ្នាត្រូវមីស្ថាហើយក៏ខោបទៅអាបាគេថាស៊ីអីចឹង slan ទាំងពីរអ្នកហ្នឹងកន្លែងហ្នឹងថាឃើញនឹងខ្នានេះដូចមិនដឹងវាអាងបារមីផ្លូវក្នុងមិនមកដាក់ emoji ហើយមកចង់វាយខ្ញុំអីជាអាគេ level 9ខ្លួនឯងទៅ level 5សោះហើយគេបានបង Fanny គេជួយ carry មានអីអត់ទួយថ្ងៃរស់ទេងាប់បាត់ហើយនិយាយបែបនេះថាសំណាងធ្វើបន់ល្អរួចផុតកាត់មកកន្លែងនេះគឺថាឃើញ Pro Benedetta និង Pro Misታ នោះដូចគូសង្សារគ្នាអញ្ចឹងគឺថាបដាដៃបដាដៃគ្នាអីចឹងដល់គ្នាគឺថាម៉ូតាស៊ីអាកន្លែង lander នៅហើយអបកាច់តណាឆ្ងាយទេបាទឥឡូវ slam មួយទៀតទៅហ្មងតែហ្នឹងគឺថាចាប់អារម្មណ៍ទៅពីរអ្នកក្បាលនឹងទៀតហើយអ្នកគ្នាមើលគឺថាពីរអ្នកហ្នឹងវានៅតែអាឡែនហ្នឹងខ្ញុំឆ្ងល់ដល់ចាស់ហ្មងចង់ឆាតសួរហ្មងហើយអាឡែនផ្សេងវាមិនកាច់តដើរហើយឲ្យខ្ញុំស៊ីកត់ like មួយតាអូអ្នកគ្នានៅឃើញរឿងចាខ្ញុំនៅឃើញក្រៅមីក្រៅពូចៃណាជាមួយមីមន្តហ្នឹងហ្មងហើយចង់និយាយថាជាខ្ញុំមិនប្រាប់អ្នកគ្នាថាចង់បាន skin វិសនាប៉ុន្តែដល់បើកចុះ bingo ថ្ងៃ5 bingo បាន skin មីចោលក៏វានៅវិញនេះហើយថាដូចខ្ញុំនឹងឆេះលេងអីចឹងនិយាយទៅមីម៉ូបានដូចចឹងមីនឹងចាក់កហ្មងហើយខ្ញុំអើយគឺថានៅឃើញគឺក្តៅកាហាយចង់បោកពូចៃណាមីមន្តគាត់ចោលតាកន្លែងនេះថាចូលបានកូកូហើយនឹងមីខ្នាហើយវាយងាប់នៃកូកូនៅមីខ្នានេះហើយវាមក recall ដាក់ខ្ញុំខឹងណាស់យើងអត់ឯងរួចខ្លួនបានទេឥឡូវហ្នឹងគេថាហ្គេមចិត្តចាញ់ហើយគេថាចិត្តឈ្នះអីចឹង flick flick មក recall កូកូដាក់វាអីចឹងមុននឹងខ្នាចាញ់។